បាទសួស្តីអ្នកទាំងអស់គ្នាបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបប្រើកម្មវិធីបកប្រែសំឡេងបាទនេះបងប្អូននេះវីដេអូ Dubber បាទអញ្ចឹងយើងគ្រាន់តែទាញវីដេអូចូលយើងអាច generate ឲ្យវីដេអូហ្នឹងមកបកប្រែខ្មែរតែម្ដងបងប្អូនបាទអញ្ចឹងដើម្បីអាចប្រើបានបងប្អូនទី1កុំព្យូទ័របងប្អូនត្រូវតែតម្លើង FFmpeg បាទបងប្អូនអញ្ចឹងចង់ដឹងថាបងប្អូនតម្លើងហើយណាបងប្អូន control R មកចូល CMD មកបងប្អូនបាទអញ្ចឹងបងប្អូនវាយពាក្យថា FFmpeg បាទសូអញ្ចឹងក៏បានដែរបងប្អូនបាទអញ្ចឹងវានឹងបង្ហាញនេះបើសិនណាជាមានវាបង្ហាញថា FFmpeg version ណាអញ្ចឹងណាអញ្ចឹងបាននេះបងប្អូនបានតម្លើងរួចហើយអញ្ចឹងអាចប្រើ tool អស់ហ្នឹងបានហើយពាក់ព័ន្ធជាមួយវីដេអូពាក់ព័ន្ធអីហ្នឹងបងប្អូនបាទតែបើកាលណាបងប្អូនវាយអញ្ចឹងវាអត់ចេញបានន័យថាបងប្អូនអត់តតម្លើងបងប្អូនទៅតម្លើងហើយវីដេអូតម្លើងគឺខ្ញុំបានផុសហើយអញ្ចឹងខ្ញុំអត់ចាំបាច់ប្រាប់របៀបតម្លើងនេះអាកម្មវិធីនេះបងប្អូនពេចនេះតាមពិត FFmpeg ទេអាហ្នឹងខ្ញុំធ្លាប់ផុសយូរហើយមានរបៀបតម្លើងគេយក bin មាននេះបងប្អូននេះបងប្អូនមិនបាច់ rename បានឬក៏ rename ដូចខ្ញុំក៏បានដែរពីច្រើនខ្ញុំ copy ដាក់នៅ drive C ឯបងប្អូននេះបងប្អូនមើលនេះបងប្អូនបាទនេះចូល drive C មកគេយកតម្លាក់ហ្នឹងរួចហើយគេ copy យក path វាហ្នឹងឲ្យបងប្អូនយក path ហ្នឹងយកទៅដាក់នៅក្នុង environment PC របស់យើងអញ្ចឹងខ្ញុំអត់និយាយច្រើនទេបងប្អូនចូលទៅមើលវីដេអូបាទខ្ញុំនឹងតម្លាក់ link វីដេអូឲ្យបងប្អូនណាបាទអញ្ចឹងបងប្អូនចង់ដឹងថាយើងតម្លើងនៅណាទៀតក៏បានដែរអញ្ចឹងបងប្អូននៅលើ CMD បងប្អូនវាយពាក្យថា where បាទវាយមក where FFmpeg បាទ MP ណា where FM ឲ្យបងប្អូន enter មកវានឹងប្រាប់យើងថានេះ FFmpeg យើងបានតម្លើងនៅក្នុង drive C folder FFmpeg ហើយ ffmpeg.exe បងប្អូនបាទអញ្ចឹងកាលណាបងប្អូនវាយយកចេញបងប្អូនទៅតម្លើងទៅអញ្ចឹងខ្ញុំដាក់វីដេអូឲ្យមើលបាទអញ្ចឹងចប់ពី FFmpeg ហ្នឹងហើយឲ្យតែបងប្អូនសូវាមានហើយគឺអាចប្រើបានហើយបងប្អូនអញ្ចឹងបងប្អូនទៅ download មកបងប្អូន extract វាមកវាបាន folder នេះខ្ញុំ extract ហើយបងប្អូនបាទចានេះយើងអ្នកធ្វើវីដេអូខ្លីៗបងប្អូនស្រួលស្រួលណាយើងចង់បានវិញយើងកាត់វាមកតាមពិតធ្វើវែងបានហើយតែវែងវាបកវាមិនត្រូវជ្រុងជ្រោយដូចយើងធ្វើខ្លីៗបងប្អូនវាដោយសារនេះ tool វាមិនមែនមនុស្សយើងទៅដឹងទេបងប្អូនណាបាទអញ្ចឹងបងប្អូនបើកមកហើយរយៈនេះបងប្អូនតើតែមានអ៊ីនធឺណិតទើបអាចប្រើបានបងប្អូនណានេះបងប្អូនបងប្អូនបើកចេញមិនវាប្រើអត់អ៊ីនធឺណិតប្រើបានទេបងប្អូនហើយកន្លែងនេះបងប្អូននេះសំឡេងប្រុសស្រីបាទតែពីច្រើនវាជាប់កោ auto បងប្អូនស្រីខ្ញុំដែរតេស្តដែរបងប្អូនបាទតែខ្ញុំអាចខ្ញុំដាក់កូដនឹងឲ្យវាដើរមួយស្រីតែខ្ញុំមិនដែរតេស្តដើរដើរដែរបងប្អូនតេស្តខ្លួនឯងទៅបាទអញ្ចឹងបើយើងចង់បានស្រីយើងគ្រាន់ដូរយកពាក្យថាស្រីបាទយើងបើកមកជាប់ប្រុសហើយបងប្អូនបាទអញ្ចឹងវាដាក់ជ្រើសរើសសំឡេងស្រីបាទអញ្ចឹងប្រុសដាក់ប្រុសមកឥឡូវខ្ញុំអត់ដែរសាកនឹងស្រីដែរបាទឥឡូវខ្ញុំសាកយកស្រីបងប្អូនបាទនេះធ្វើវីដេអូនេះឲ្យបងប្អូនមើលដល់អញ្ចឹងកាលណាបងប្អូនបកប្រែហើយអញ្ចឹងវានឹងជាប់នៅក្នុង folder មានសំឡេងមានអីញ៉ៃញ៉ៃអញ្ចឹងបងប្អូនអាចលុបសម្អាតមុនសិនមកបានតែ clear គ្រប់ folder ទាំងអស់ clear ទាំង file JSON អីដែលវា extract វីដេអូយកមកបងប្អូនយើងចុចចឹងដើម្បី clear ទាំងអស់បងប្អូនបាទនេះ input clear អស់ហើយបងប្អូនបាទហើយនេះការពិតវាធ្វើការជាដំណាក់កាលទី1គឺវាយកវីដេអូយើងយកមកបំបែកបាទយកតែ file ជា file របស់ចិនហ្នឹងជា file text របស់ចិនបាទរួចហើយយក text របស់ចិនហ្នឹងយកទៅបកប្រែទៅជា text របស់ខ្មែររួចហើយបានឲ្យGoogle HTTP ហ្នឹងអានអក្សរហ្នឹងរួចហើយបានវាយកទៅក្តោបជាមួយនឹងបានសំឡេងយកទៅក្តោបជាមួយនឹងវីដេអូចាស់វិញបាទហ្នឹងរបៀបធ្វើការ process របស់វាបងប្អូនបាទអញ្ចឹងឥឡូវយើងចាប់ដើមនេះកន្លែងដាក់វីដេអូចូលឥឡូវខ្ញុំនឹងដាក់វីដេអូនេះតែម្ដងបងប្អូនបាទនេះអញ្ចឹងខ្ញុំចុចដាក់វីដេអូចូលតែប៉ុណ្្នឹងបងប្អូនរើសតែវីដេអូមកបាទឥឡូវខ្ញុំទៅរើសនៅលើ desktop បាទនេះបងប្អូនខ្ញុំមើលចាក់វីដេអូហ្នឹងបងប្អូនណាចាក់មើលចិនមែនអត់ 我没回复，打开手机地图，标记了几个适合开店的位置。我没空看他们笑话，我得往前走，这样才会。 ចិនអញ្ចឹងខ្ញុំនឹងរើសវីដេអូហ្នឹងបឹកមកវានឹងប្រាប់យើងយកដាក់ចូលក្នុង input ទៅអញ្ចឹងយើងរើសចឹងដោយអញ្ចឹងយើងចាប់ដើមបកប្រែតែម្ដងបងប្អូនបាទហើយទី2យើងបើយើងយកកែអក្សររត់បានន័យថាពេលដែលវាតម្លាក់បាន file ហ្នឹងហើយវាបក file ហ្នឹងទៅជា text របស់ខ្មែរយើងហើយវានឹងលោតឲ្យយើងចុចសរសេរ edit បានឧទាហរណ៍ថាយើងចង់ក កែឈ្មោះកែប្រយោគហ្នឹងឲ្យវាស៊ីមេត្រីអីក៏បានដែរតែបងប្អូនចង់លឿនហ្មងហើយទៅហើយទៅហ្មងបងប្អូនយកលើនេះមកអញ្ចឹងខ្ញុំនឹងចាប់ដើមបកប្រែតែម្ដងបាទចុចចឹងហើយបងប្អូនចាំវានឹងធ្វើការយើងបើកាលណាអត់មាន FFmpeg ទេវានឹង error ធ្លាក់នៅពីក្រោមនេះតែម្ដងបងប្អូនហើយអានេះកុំព្យូទ័រហ្មងអាចដើរបានព្រោះខ្ញុំប្រើ model ធម្មតាទេខ្ញុំអត់ប្រើពួក model ដូច half face ដូចអីវាតឹងណាបងប្អូនបាទហើយកុំព្យូទ័រខ្ញុំឥឡូវអានេះពុំតឹងផងខ្ញុំដើរអត់រួចទេអញ្ចឹងខ្ញុំយកពួក model ដែលសាមញ្ញធម្មតាទូទៅយើងប្រើដើម្បីឲ្យវា run ជាមួយនឹង CPU អីបងប្អូន support ច្រើនបានហើយវាស្រាលបងប្អូនបាទព្រោះណាវាមិនសូវល្អតែខ្ញុំតេស្តហើយអស់បងប្អូនទោះបីប្រើ LLC ប្រើអីរបស់ hardware ហ្នឹងគឺប្រហែលគ្នាទេបងប្អូនឲ្យតឹងចង់ងាប់ភាសាយើង free អញ្ចឹងបើយើងឡើងចង់ល្អមានតែយើងបង់លុយប្រើ API របស់ Gemini អីចឹងទៅក៏ប៉ុន្តែបងប្អូនមកវីដេអូអស់ចង់1ដុល្លារហ្នឹងមកតែ1នាទីអញ្ចឹងយើងរត់អត់រួចទេបងប្អូនបាទអញ្ចឹងយើងប្រើ free ទៅចង់កែវាសាមញ្ញអីទៅបងប្អូនហ្នឹងបងប្អូនវាចាប់ឡើងធ្វើការវាពងបកប្រែទៅខ្មែរយើងហើយវានឹងក្តោបឲ្យយើងហើយតែម្ដងអញ្ចឹងយើងអត់មានធ្វើអីទេបងប្អូនតាមមួយ click ហ្នឹងចាំយកវីដេអូតែម្ដងបងប្អូនបាទអូយមួយ click ហ្នឹងគឺវាធ្វើការ4 5តង់បងប្អូនអាធ្វើមួយតង់ចូលមួយតង់មួយតង់ចូលមួយតង់តែម្ដងបាទទេបងប្អូននេះជា file ចិនអញ្ចឹងវានឹងបកប្រែទៅខ្មែរយើងអីហើយវានឹងអានជាសលេងហើយអានខ្ញុំប្រើអា HTTP ដែលខ្ញុំដាក់មុនហ្នឹងខ្ញុំយកក្តោបចូលមកហ្នឹងឲ្យវាអានហើយយើងបរួមវាទៅក្នុងវីដេអូវិញបងប្អូនណាអញ្ចឹងយើងធ្វើវីដេអូខ្លីវាស្រួលទេបងប្អូនធ្វើវីដេអូវែងកាត់វាយើងធ្វើទៅដើម្បីឲ្យសលេងវាឲ្យវាសង់តង់គ្នាហើយបងប្អូនអាចនេះយកតែអាក្រាវុធនេះទៅសេថែមអីចឹងណាបើថាយើងខ្ជិលទេមិនបាច់កែទេឲ្យវាបានបណ្ណាយកប៉ុណ្្នឹងទៅផុសទៅគឺស្រួលបងប្អូនបាទហើយយើងមើលយើងចាំតេស្តលទ្ធផលទាំងអស់គ្នាបងប្អូនណាអញ្ចឹង link download អីខ្ញុំនឹងតម្លាក់នៅពីក្រោមហ្នឹងហើយរបៀបតម្លើង FFmpeg អីស្រួលទេបងប្អូនស្រួលទេតាមពិតប្រហែលបន្តិចទេបងប្អូនចាំមើលក្នុងវីដេអូទៅបងប្អូនណាព្រោះខ្ញុំអត់បានបង្ហាញក្នុងវីដេអូនេះទេព្រោះខ្ញុំបានផុសហើយថាយើងបង្ហាញទៅធ្វើឲ្យវាកាន់តែវែងទៅអញ្ចឹងណាហើយចាក់បងប្អូនតិចទៀតពេលដែលយើងចង់បកប្រែវីដេអូក្រោយៗទេបងប្អូនភ្លេចចុចពាក្យថាលុបសម្អាតជាមុននេះសិនបងប្អូនណាបងប្អូនចុចទេវានឹង error ព្រោះវាជាប់ file ចាស់ហ្នឹងវាអត់ដឹងថាមួយណាចាស់មួយណាថ្មីហ្នឹងវានឹង error ដោយសារខ្ញុំធ្វើអញ្ចឹងដើម្បីប្រយ័ត្នកុំឲ្យវាច្រឡំច្រឡំគ្នាបងប្អូនបាទតាមពិតយើងធ្វើមិនឲ្យ error បានបងប្អូននេះបងប្អូនចាប់ដើមតម្លាក់វីដេអូនេះបងប្អូនចាំមើលកន្លែងដាក់នេះ E finish all finish ហ្នឹងបានទៅចប់ហើយបងប្អូនបាទអញ្ចឹងលទ្ធផលបកប្រែហើយនៅកន្លែងនេះបងប្អូនចុចមកវាបើក folder ឲ្យយើងនេះអញ្ចឹងបងប្អូនអញ្ចឹងយើងចាក់មើលចាំមើលវាមកខ្មែរវិញមែនអត់ នៅឆ្លើយតបគេដូច្នេះខ្ញុំប្រាប់ថាគេនៅលើទូរស័ព្ទដៃហើយសម្គាល់ទីតាំងដែលហាក់ត្រូវបានបាត់ជាច្រើនដងខ្ញុំមិនមានពេលមើលរឿងកំប្លែងរបស់គាត់ទេដូច្នេះខ្ញុំឈានទៅមុខខ្ញុំក៏តែរកលុយបានទៅផ្សារលក់ដុំហើយត្រឡប់មកផ្ទះវិញបងប្អូនគាត់មិនចេះនិយាយទេហើយគាត់អាចប្រាប់ខ្លួនទេបាទអញ្ចឹងបងប្អូនចង់ធ្វើវីដេអូរបៀបហ្នឹងគឺមានភាពងាយស្រួលសម្រាប់យើង build page វាអីដល់បងប្អូនវាដើម្បីរលុយបាទមិនថារលុយតាមស្អីដល់ឬក៏លក់ page លក់អីអាជីវកម្មអីគឺបានមកលេបងប្អូនអញ្ចឹងចាំមើលពេលដែលបងប្អូនអញ្ចឹងហើយបងប្អូនអាចចុចលុបសម្អាតទៅវាលុបឲ្យទាំងអស់ទាំង file អីជាប់អញញ៉ៃតាមហ្នឹងគឺវាលុបទាំងអស់ឲ្យបងប្អូនតាមមិនមែនជាប់ប៉ុណ្ណឹងបងប្អូនបានវីដេអូហ្នឹងបងប្អូនមើល process វាមាន input ណាមាន transcript មានគឺនេះវាជាប់អញញ៉ៃទេបងប្អូនណាគឺវាមកកលេងហ្នឹងអញញ៉ៃចឹងអញ្ចឹងបងប្អូនតែចូលលុបណាលុបច្រឡំសោះកូដមួយណាខូចបាត់ចឹងបងប្អូនលុបសម្អាតជាមុនគឺវាលុបតិចបងប្អូនហើយយកមើលអស់គ្មានសល់អីទេបងប្អូនចូលមើលគឺបានអស់ទេបងប្អូនបាទអញ្ចឹងឥឡូវចូលប៉ុណ្ណឹងខ្ញុំបង្ហាញអានេះទៀតថាតើវាខុសគ្នាមិនអញ្ចឹងយើងដាក់វីដេអូចូលម្ដងទៀតណាបាទយើងដាក់វីដេអូចូលអញ្ចឹងនេះបងប្អូនអាចចង់កែអក្ខរារត់មុននឹងបកប្រែបានហើយចាំមើលខ្ញុំចុចយកហ្នឹងបងប្អូនវានឹង extract មកហើយបកប្រែទៅខ្មែរហើយអត់ទាន់សម្រេចទេវានឹងឲ្យយើងកែប្រែសិនណាបងប្អូនបាទអញ្ចឹងចាំមួយផ្លែតមក មើលវាខុសប្លែកកន្លែងណាអាហ្នឹងណាធ្វើឲ្យមើលបដ ாய் ទៅកុំឲ្យនេះមិនហ្នឹងសលេងស្រីតើបងប្អូនណាបាទហើយខ្ញុំចុចយកស្រីបាទព្រោះខ្ញុំតាំងពីធ្វើ tool នេះខ្ញុំអត់ដែរតែស្រីទេតែខ្ញុំដាក់កូដវាឲ្យវាស្រីប្រុសហើយដោយសារតែខ្ញុំដំបូងខ្ញុំអត់បានគិតទេបងប្អូនបាទអត់បានគិតព្រោះទៅហើយទៅខ្ញុំចង់ខ្ញុំដាក់ UI ប្រុសស្រីតែខ្ញុំអត់បានគិតដល់ហើយអញ្ចឹងទៅយើងខ្ជិលចូលតកែ UI ខ្ញុំក៏សរសេរកូដថែមមួយទៀតទៅខ្ញុំឲ្យវាចាប់នេះបងប្អូននេះខ្ញុំក៏ឲ្យវាចាប់ចេញមកពី gender ខ្ញុំសេ text ថែមមួយទៀតទៅទៅកាលណាបងប្អូន select ហ្នឹងវាចូលមកដូរក្នុងនេះឲ្យយើងបងប្អូននេះបងប្អូនបាទឃើញលោតមកបងប្អូនបាទខ្ញុំបងប្អូនអាចកែតាមនឹងបានក្នុងវីដេអូយើងមួយនាទីហ្នឹងមានពាក្យពេចន៍ប៉ុណ្ណឹងអញ្ចឹងបងប្អូននេះខ្ញុំមិនបានឆ្លើយតបទេដូចតែខ្ញុំបើកផែនទីនៅលើទូរស័ព្ទហើយសម្គាល់ទីតាំងដែលហាងត្រូវបានបើកជាច្រើនដងអញ្ចឹងបងប្អូនអាចកែដាក់មិនបានទីហោដាក់អាមោកអីចឹងណាអាមោកបាទអាមោកមើលផែនទីបាទអីចឹងទៅបាទរួចហើយបងប្អូនគ្រាន់ចុចកែរួចរាល់វានឹង process តឲ្យយើងតែម្ដងធ្វើការតទៀតតែម្ដងទេបងប្អូនកែតាមហ្នឹងចង់វានិយាយមិនឲ្យរៀងសមអីចឹងរួចហើយបងប្អូនយកពាក្យថាកែរួចរាល់នេះបាទអញ្ចឹង OK មួយវានឹងធ្វើការឲ្យយើងតទៀតតែម្ដងបងប្អូនទេបងប្អូនបាទអញ្ចឹងខ្ញុំឈប់តំណឹងទៅដោយសារតែកន្លែងនេះវាខុសប្លែកគ្នាកន្លែងហ្នឹងតិចបងប្អូនបាទអញ្ចឹងបងប្អូនកុំភ្លេចចូលទៅ download ទាំងអស់គ្នាបងប្អូនណាអរគុណច្រើនជំរាបលា។